់ផ្លែតក៏ចេញទៅបាត់ទុកខ្ញុំត្រឹមផ្លូវដើរឆ្លងកាត់ឈឺស្ទើរស្លាប់ជាមនុស្សគេបងបងចោលជីវិតខ្ញុំមិនដូចទីសាធារណៈហើយវិញផ្លុំផ្លែតម្ដងចេញម្ដងចោលពណ៌ប្តីហើយនឹងណាលីងមិត្តភក្តិសម្រាប់ចិត្តរបស់សាន់នោះអីប៉ុន្តែដូចខ្ញុំនិយាយចឹងពីអ្នកគេគឺអត់មានអីតែតទៅនឹងគ្នាទេនេះអាចច្បាស់នឹងចិត្តអីមែនទេថាអីក៏ឯងនៅគិតគេស្អាតស្អាតអញ្ចឹងនេះឯងដឹងអត់ថាថ្ងៃនេះគេទៅថតនៅរីសតអញគិតថាពួកគេអត់មានតំណងអីមួយគ្នាអញ្ចឹងហ៎ឯងនេះតាំងពីមានប្តីមកឯងលែងប្រាខួងបាក់គិតអីមែនទេឯងគិតថាគេស្មោះត្រង់មួយឯងអញ្ចឹងហ៎តែចៃណាលីនគឺនៅរីសតបងពិរុទ្ធគឺនៅតាឆ្កែពីគ្នាសងអីនឹងគឺធ្វើអីគ្នាកើតមនុស្សហ៎បើគេចង់ធ្វើអីគ្នាហីទោះបីជាម្នាក់នៅខាងប្រច័នម្នាក់ទៀតនៅខាងសួរក៏គេនៅតែយកគ្នាបានដែរហេតុអីក៏ឯងនិយាយចេះស្ដាប់ចឹងហ៎ចៃនិយាយនេះគឺជាសាដាស់ទូដាស់សម្ដីឯងចង់ក្រោយឲ្យឯងនេះមានការពិចារណាខ្លះផងទៅបើឯងមិនជឿចៃទេឯងក៏សង្កេតមើលពួកវាទៅហើយពេលនោះឯងនឹងដឹងថាពាក្យដែលចៃនិយាយនេះប៉ិនមួយក៏អត់មានតែទេក្តីស្រឡាញ់ពិតប្រាកដមនុស្សហ៎បើគេចង់ធ្វើអីគ្នាហីទោះបីជាម្នាក់នៅខាងប្រច័នម្នាក់ទៀតនៅខាងសួរក៏គេនៅតែយកគ្នាបានដែរហេតុអីក៏ឯងនិយាយចេះស្ដាប់ចឹងហ៎ចៃនិយាយនេះគឺជាសារដាស់តឿនដល់សម្ដីឯងចង់ក្រោយឲ្យឯងនេះមានការពិចារណាខ្លះផងទៅបើឯងនិយាយចៃទេឯងក៏សង្កេតមើលពួកវាទៅហើយពេលនោះឯងនឹងដឹងថាពាក្យដែលចៃនិយាយនេះប៉ិនមួយក៏អត់មិនដូចទីសាធារណៈហើយវិញអាឡូបងមីនេះបងបិរុទ្ធនៅទេអស់អាឡូនេះសានចាលោកគាត់នៅគាត់ទៅក្រៅគាត់អីថាម៉េចបងរត់គាត់នៅទេហ៎បានអញ្ចឹងតែតយកទឹកភ្នែកធ្វើជាគ្នានេះអូនមកឈរហាក្តាបែបនេះមិនខ្លាចខូចសាច់ខ្មៅសាច់អស់ហើយបងឈប់ស្រឡាញ់ទេហើយបងមិនអាចឈប់ស្រឡាញ់អូនបានទេព្រោះនឹងថាបងមិនស្រឡាញ់ពណ៌ស្បែកដែលអូនមានតែគឺបងស្រឡាញ់ជំនាញរបស់អូនបាទអូននិយាយត្រូវណាមនុស្សដែលធ្វើឲ្យបងមានក្តីសុខហើយស្រឡាញ់បាននោះគឺមនុស្សដូចជាអូននឹងហើយតែយ៉ាងណាក៏ដោយទោះទៅឧបការអូនជាអូនសូត្រជំនាញប៉ុណាតែអូនគួរតែថែស្បែកបានល្អចាអូនដឹងថ្ងៃមិនអាចធ្វើស្បែកអូនប្រែពណ៌បានទេអូនថាបាត់បងទៅវិញដែលធ្វើឲ្យស្បែកអូនប្រែពណ៌បានទេតានេះបងខនសែការងារដើម្បីអូនបែបនេះក្រុមការងារគេមិនខឹងបងទេមានអីត្រូវខឹងទៅគឺបងឲ្យគេនេះឈប់សម្រាកហើយឲ្យតម្លៃស្នាក់នៅគេល្អល្អបែបនេះហើយឲ្យតម្លៃគេពេញពេញអញ្ចឹងមានអីគេទៅខឹងបងទៅនេះបងចំណាយច្រើននៅថ្នាក់ហ្នឹងបាទគឺបងនឹងហ៊ានចំណាយទៅលើមនុស្សដែលធ្វើឲ្យបងនេះមានក្តីសុខហើយក្តីសុខខ្លាំងបំផុតនោះបងពិតជាពូកែហើយធ្វើឲ្យបងនេះមានក្តីសុខពេលដែលបងនៅក្បែរអូនដឹងអីដែលបងធ្វើខ្លាចនឹងចំណាយតិចតួចនោះហើយក៏ជាចំណាយតូចមួយនៃក្តីសុខរបស់បងដូចគ្នាលីងបងស្រឡាញ់អូនចុះសាន់សង្កេតរបស់ថតអញ្ចឹងគេប្រកាសជាមិនដឹងថាពួកយើងទៅពីអ្នកមកទីនេះនោះទេអូនក៏បារម្ភអីដែរអូនថាដូចជាមងាយបែបហ្នឹងទេ
Chứ bà sao vậy kê không mà bông? Bông gì mà kê mày? Alo, bông rốt. Sắn, nên mấy đứa ấy mày này. Sao thầm lý ôn tức đưa chị xôn xlao khăn mày? Ôn mấy xôn xlao nè. Ôn, ôn nực bông nâng á. Lực ní, ôn nực bông rinh lại mày nè. Ồ, mình ná, cứ bông còn tại chó lưng á. Ôn, ôn còn tại nực bông ta. Ní, bông, bông cọc bị kê nữ. Ồ, cứ bông cọc ấy. Bông nó tém mày nè. Hết, cho hết ấy có nhập là ôm ấy. Ôm, mẹ này, cứ bọn đập tè. Bọn tay bật mình, bọn mấy bạn bật ôn tha, bọn bạn chân bị tè hay. Cứ mẹ này, bọn này cứ bọn đập tè, cứ bọn tập đập chân bị tè mạnh mình như ai. Ở bọn xong tôn ha, để bọn bạn bật ôn muốn. Nị bọn có bọn tại nơi nam mẹ này. Ồ, cứ bọn nó resort nữa nha. Mẹ này, môn này cứ mình phải kêu sống khăn mình nha. Khi trong chỗ bọn phim phim, bọn có phần nhạc mình chụp kê tới. Tớ bọn bàm bạp ôn môn. Tại bọn xong tôn á, bọn có đang thả ôn rồi bọn thọt đi kia. Tớ bọn mình hình bạp. Ất ơi thế, ôn... Ôn còn tại trong đơn sốc tục ở đây ôn. Thắp ở đây ôn có bọn nơi nè, có bọn thuốc ấy nữa nha. Ok. Bà nó nạp bốn sầm lãnh. Bốn sầm lãnh ôn. Tại tao yêu tất cả. Các nhóm, bà hãy chỉ cất khó. Cất chất ăn khuẩn anh ấy. Mày nên ôn thua ấy nè nghe. Ôn thua chẳng thì tập bóng cho mình bán tịch. Ở đây tí. Ôn cho chật nó bè rộng để bóng trong mình bán gì. ចាស់ឈរនៅកន្លែងនឹងទេខ្ញុំខំរកចាយក្នុងបន្ទប់ makeup នេះសិតហៅចាយមែនទេបាទចាយមិនស្រួលខ្លួនទេបើសិនជាចាយមិនស្រួលខ្លួនចាំខ្ញុំប្រាប់ក្រុមការងារអគិសមិយសិនគឺចាយអត់អីទេណាសិតមិនបាច់បារម្ភទេថ្ងៃនេះសិតឲ្យចាយសម្រាប់រហូតហើយអញ្ចឹងបើចាយសម្រាប់ឥឡូវទៀតក្រុមការងារប្រកាសជិតទៅតែយឺតទេអត់អីទេណាឲ្យចាយសុំទោសផងចាយនឹងខំប្រឹងប្រមូលអារម្មណ៍ដើម្បីថតឲ្យឆាប់ឆាប់ចាយប្រកាសថាធ្វើមិនអីអូខេអូខេអញ្ចឹងពួកយើងទៅសិតទៅThank you.
ចេសានជិបសិនចៃនេះចៃញ៉ាំទឹកសិនទៅចៃប្រហែលជាស្អាតក៏ហើយបន្ទាប់ពីថតហើយញ៉ាំទឹកហើយញ៉ាំទឹកផ្ទះវិញអរគុណណាស់សិតឃើញចៃសោះស្រាយបែបហ្នឹងខ្ញុំសប្បាយចិត្តហើយមុននេះខ្ញុំគិតតែថាចៃប្រហែលជាទៅមុខរួយទេគ្រប់យ៉ាងក៏អរគុណសិតដែរដែលតែងតែជួយសម្រួលចៃកុំអីក៏មិនចាប់ខ្វះនេះដែរចសានមានរឿងអីហ្នឹងចសានជប់សិនចសានចសានជប់សិនចៃចង់ទៅណាយើងចង់ទៅណាជារឿងរបស់យើងឯងចេញហ៎មិនជារឿងឯងទេចសានមិនឲ្យខ្ញុំរវល់ជាមួយចៃយ៉ាងម៉េចចៃមើលស្ថានភាពរបស់ចៃពេលនេះចុះស្ថានភាពខ្ញុំមិនក្តោយក៏ពាក់ព័ន្ធជាមួយនឹងឯងណាអញកំដឹងរឿងខ្ញុំបីម៉ាត់អត់ចាសានចៃមានរឿងអីហ្នឹងចៃប្រាប់ខ្ញុំម៉ាត់អត់មានរឿងអីអញកុំចេះដឹងរឿងពេកចៃតែខ្ញុំបារម្ភពីចៃណាមិនមកបារម្ភទេយើងអត់អីទេចាញ់ចាសានចាសានចាសានឈប់សិនចាសានឈប់សិនចៃចាសានតាំងពីញ៉ាំឆ្ងាញ់ណោះសាន់នេះអូនយាយពីស្អីហ្នឹងហ៎បកយល់ទេនេះខ្ញុំទៅវិញទេដែលត្រូវសួរអ្នកតាំងពីថាកំពុងធ្វើអីនេះអូនខំខលរកបងតាំងពីថ្ងៃបងប្រាប់ថាបងរវល់មករីសតមកសន្តាគារមកជួបភ្ញៀវពិសេសនេះមិនមែនភ្ញៀវពិសេសបងបងជាមិត្តសម្លាញ់បងអូនណោះបងមកស្ដាយមកសាន់អ្នកយកច្រឡំតិចទេណាបានហើយអញក៏មត់ដែរពេលនេះអញគ្មានសិតទេទុកឲ្យយើងមកសួរប្តីដល់ល្អរបស់យើងវិញស្ងាត់ទេអូចាំពេកមែនបាត់មកនិយាយអត់ចេញតែតអត់អីទេនេះនេះលោកជាពីណាគេជំរាបសួរអ្នកនាងសាន់ខ្ញុំគឺជាបុណរតជាដៃគូសហការថ្មីរបស់លោកវិរុទ្ធដែលបានណាត់ជួបគ្នាកាលពីថ្ងៃមិញទើបតែនិយាយការងារជាមួយគ្នារួចមុននេះបន្តិចខ្ញុំទៅបន្ទប់ទឹកតែមួយផ្លេតមិននឹកស្មានថាបានជួបអ្នកនាងសាន់ដែលជាប្រពន្ធរបស់លោកភិរុតនៅខាងក្រៅពិតជាស្អាតខ្លាំងណាស់អូលោកខ្ញុំសូមទោសផងណាដែលខ្ញុំមកបាននៅក្រៅលោកញ៉ាំវ៉ាញ់បន្តទៀតដោយសារតែខ្ញុំដូចជាអត់ស្រួលខ្លួនកុំប្រកាន់នេះណាលោកចាំឱកាសក្រោយទៅណាមិនអីទេលោករត់ឬយើងបាននិយាយការងារជាមួយគ្នាមុននេះបានមិនទុកដែរអញ្ចឹងលោកឆាប់ទៅសម្រាប់សិនសោះអញ្ចឹងខ្ញុំសូមលាអ្នកនាងនឹងលោកទៅវិញសិនហើយណាបាទសូមតបផងណាលោកជំរាបលាសុំតោះផងដូចគ្នាយកច្រឡំឲ្យគ្នាសុំតោះពិតមែនណានេះជាលើកទីប្រហែលណាដែរសុំតោះគ្នានេះគ្នានឹងថាគ្នាជាមនុស្សស្រីដែលមានសង្សារច្រើនហើយក៏គេក្បត់ចិត្តច្រើនគ្នាខ្វះភាពកក់ក្ដៅតែក៏មិនមែនបានន័យថាខ្វះប្រុសដល់ថ្នាក់ចំបានប្តីពោះពុកម៉ែអញ្ចឹងតែក៏មិនមែនបានន័យថា
ប្រុសដល់ថ្នាក់ចង់យកប្តីរបស់ពូម៉ែអញ្ចឹងអាចនឹងសំទោសពិតមែនណាគ្នាស្គាល់ឯងយូរហើយមនុស្សជំនាញខ្លួនបងឯងក៏ស្អប់គ្នាច្រើនដែរសូមមិនតែចៃនេះគេដែលជាអ្នកលើករំកៅឯងក៏ដោយគេដៀលថាយើងនេះគ្មានគូក្បាលគេដៀលថាយើងគ្មានតម្លៃយើងក៏ធ្លាប់ឈឺចាប់តែយើងមិនយកការឈឺចាប់នេះដើម្បីមកជប់តាក់តងជាមួយនឹងឯងតែពេលនេះយើងពិតជាឈឺទោះមិនតែម្នាក់របស់យើងខ្ញុំគិតថាយើងចង់យកប្តីរបស់គេអរគុណសូមតោះណាអញលឹកលែងទៅឲ្យគ្នាទៅណាអញយល់គ្នាម្ដងទៅបានអត់គ្នាដឹងថាមុននេះជាកំហុសរបស់គ្នាតែគ្នាបន្តថាឯងយកប្តីគ្នាគ្នាគិតថាឯងយកប្តីប៉ុន្តែអូគ្នាសំដៅមិនមែនណាលីនអញកុំប្រកែកប្រកាន់គ្នាអីមកហងនេះគឺគ្នាស្រ័យខ្លាំងគ្នាគិតថាគ្នាជិតគិតអីប្រែប្រដៅអញកុំប្រកាន់គ្នាអីគ្នាសំដៅមែនណាគ្នាដឹងថាកន្លងមកគ្នាធ្វើឲ្យឯងយកច្រឡំព្រោះចៃនេះគេមែនអត់យើងមិននិយាយបាយបាយប៉ុន្តែយើងជីមិតយើងត្រង់បាននៅពេលដែលយើងគិតមិនរស់យើងមានអ្នកចាំច្នៃមានអ្នកចាំប្តេជ្ញាជួយនៅពេលដែលឯងឡើងគោបែបនេះចាននីគីមិនជំនឿល្អឯងស្រួលស្រួលគាត់ស្រឡាញ់ប្តីផងក៏មិនដឹងតែបាត់ជាគាត់ចេះតែធ្វើឲ្យមានបញ្ហាជាមួយប្តីបែបនេះតែកុំគិតច្រើនអីនេះឯងខំមកចាស់នីគីស្រឡាញ់ស្លេចបងរត់ហើយវាមិននឹងអាចទៅរួចទៅគឺចាស់នីគីគឺជាផែហេតុខុសធម្មជាតិតែក៏មិនមែនបានថាស្រឡាញ់ប្រុសទេហើយកុំគិតច្រើនអីសាន់អញអាចមើលមនុស្សខុសតែអញមិនអាចគិតអាក្រក់មកលើគ្នាបានព្រោះគ្នាស្រឡាញ់អញស្រឡាញ់អីដែលជារបស់អញគេគាត់បងរត់អើយអូនសំតោផងណាអើយអូនសំតោអូនអត់មានចេតនាធ្វើអញ្ចឹងទេបងមិនខឹងអូនអីណាអូនគ្មានចេតនាអូនសំតោអញ្ចឹងហ៎អូនចង់សុំទោសបែបនេះប្រមាណ100ដងទៀតក្នុងឆាកជីវិតអូននិយាយពាក្យសុំទោសនេះដល់អលមត់បែបនេះអូនមិនស្មោះខ្លួនឯងសូម្បីតែបន្តិចទេហីមិនអញ្ចឹងទេគឺដោយសារតែអូនស្រឡាញ់បងពេងអូនខ្លាចអូនខ្លាចបងបងនឹងមិត្តរបស់អូនលួចតាក់ទោសគាត់អូនអញ្ចឹងណាត្រូវហើយអូនគិតប្រដេះផ្ដាបានជាអូនធ្វើអញ្ចឹងអូនដឹងថាអូនអត់គួរធ្វើបែបហ្នឹងឬក៏គិតអញ្ចឹងដើម្បីឲ្យអាម៉ាស់មកបងទេតែអូនទ្រាំអត់កើតអូនសុំតបផងណាបងភ្លេចវាចោលទៅណាបងមិនមែនជា memory គ្រឿងអេឡិចត្រូនិកនោះទេត្រូវដាក់ចូលពេលណាក៏បានត្រូវលុបចោលពេលណាក៏បានបងជាមនុស្សបងក៏ចេះឈឺបងក៏ចេះចាំបងក៏ចេះខូចចិត្តបងក៏ចេះស្រឡាញ់បងខំសង្កត់អស់ពីពោះហើយប៉ុន្តែតើបងដែលអូនធ្វើមកលើបងមើលស័ក្តិសមទៅវិញបងស្រឡាញ់អូនដែរអត់អត់តែមានរឿងអូនទម្លាក់កំហុសទៅលើអ្នកនេះទៅលើអ្នកនោះនិយាយពីនេះនិយាយពីនោះអូនគិតកាន់តែច្រើនអូនគិតកាន់តែផ្ដេសផ្ដាស់ហើយហើយអូននិយាយថាស្រឡាញ់បងបងមិនជឿទេបើមនុស្សស្រឡាញ់គ្នាគេមិនមែនធ្វើអញ្ចឹងទេបើមនុស្សគេស្រឡាញ់គ្នាគេទុកចិត្តគ្នាហើយគេមិនមែនធ្វើដូចជាអូននោះទេតើបើទៅបងក៏អត់ចង់យកមកគិតច្រើននោះដែរប៉ុន្តែបងហាមចិត្តខ្លួនឯងវាមិនបាននោះទេស្ដាំរបួសនៅលើស្បែកខនតលៀបតាមនឹងលៀបថ្នាំវិជាប៉ុន្តែបើរបួសនៅក្នុងចិត្តហើយទោះជាលៀបថ្នាំទោះជាលៀបក៏វាមិនជាដែរRoot!
មានតែទេក្តីស្រឡាញ់ពិតប្រាកដមានតែទេស្នេហ៍ពេញដូចក្នុងសុបិនអើយតែមិនខ្ញុំខ្លាចចិត្តចង់មួយភ្លែតក៏ចេញទៅបាត់ទុកខ្ញុំព្រមលើដើរឆ្លងកាត់ជាស្ទើរស្លាប់ជាមនុស្សគេបងបងចោលតែតោមិនដឹងជិះមិនដឹងចោលមើលអស់លំជាឡើងមុខលើរួចមិនសល់ត្រឹមតែស្រមោលតែតោបងអឺបើយើងទៅបន្ទប់ជាមួយគ្នាល្អអត់បងមិនចេះទេព្រោះបងមិនដឹងថាសម្ដែងដូចជាអូនបងមិនចេះគិតបងមិនចេះតែងព្រោះបងមិនគេសម្ដែងដូចជាអូននោះទេបងគឺបងបើបងមិនពេញចិត្តគឺបងមិនពេញចិត្តបើបងខឹងគឺបងខឹងតែបើអូននឹងសម្ដែងដូចជាមិនដឹងរឿងអីកាក់ឡើងទៀតនោះក៏តាមទៅចិត្តអូនបងរមឯណានាទៅហ៎គាត់តែស្លាប់តែទោះស្លាប់ណាខាត់អីលោកប្រុសនិយាយអញ្ចឹងតែនាងកំពុងស្លាប់ណាស្លាប់ហ៎ខ្ញុំថាគេសំដែងទេតាតិចតិចក៏ដឹងខ្លួនវិញហើយបើមានការងារអីទៅធ្វើទៅណែមើលខ្ញុំនិយាយទេចេញទៅថ្នាក់គិតថាខ្ញុំសំដែងគ្រប់យ៉ាងឲ្យទៅហ ណាចាយដូចខ្ញុំមានប្រាប់ប្រាប់ចាយអញ្ចឹងច្បាស់ជាល្បិចរបស់នាងលីនហ្នឹងគេធ្វើបែបនេះដើម្បីឲ្យសັ້ນរបស់យើងណាខ្លាយទៅជាមនុស្សអាក្រក់នៅក្នុងខ្សែភ្នែករបស់លោកវិរុទ្ធចាយមែនចឹងទៅដឹងឯងខ្ញុំថាបងសັ້ນច្បាស់ជាមានការច្រឡំទេណែឯងនេះកុំចោទចិត្តមើលគេក្នុងផ្លូវល្អពេកឈប់ធ្វើជាមនុស្សល្អគិតអ្នកជុំវិញខ្លួនល្អល្អបានទេមនុស្សគ្រប់គ្នាណាមិនមែនដូចឯងគិតទាំងអស់ទេឯងនេះស្គាល់នាងលីននោះច្បាស់ប៉ុណ្ណាថាមិនត្រូវណានាងនោះធ្វើបែបនេះដើម្បីឲ្យសັ້ນរបស់យើងអន់ហើយវានឹងបានឈ្នះលោកអីស្ងប់ចិត្តសិនណានេះឯងអាចប្រាប់គ្នាបានតាមសម្រួលបានអូនគ្នាពិតជាវល់ខ្លាំងគ្នាគិតអីអត់ចាញ់ទេស្ងប់ចិត្តសិននេះ
និយាយប្រាប់គ្នាតាមសម្ងំមិនណាណានេះកុំប្រាប់ណាថាឯងនឹងមិនទាន់ដោះស្រាយរឿងដែលយល់ច្រឡំជាមួយលោកវិរុទ្ធបងវិរុទ្ធគាត់ខឹងគ្នាខ្លាំងគ្នានឹងធ្វើម៉េចឯងឯងជួយគ្នាតិចចឹងណាឯងស្ងប់ចិត្តសិនបបាក់ដែរនៅសុកសុកឯងក៏ទៅតែគ្រៀងគេក្រាវិលបែបនេះគេមិនមែនជាមនុស្សធម្មតាដូចយើងទេគេគឺជាមនុស្សដែលមានមុខមាត់គាត់ច្បាស់ជាខ្មៅគេខ្លាំងហើយមើលទៅគ្នាដឹងគ្នាខុសប៉ុន្តែទោះជាគ្នាចង់ទៅសុំទោសគាត់ប្រហែលដល់ក៏គាត់អត់អោនទៅឲ្យគ្នាដែរណែលិនគ្នាអត់ដែរមានអារម្មណ៍អញ្ចឹងគ្នាអត់ដែរមានអារម្មណ៍ថាគ្នាអត់មានមនុស្សមកញ៉ៃមួយអញ្ចឹងទៀតឯងជួយគ្នាផងបានអស់ស្ងប់ចិត្តសិនណាស្ងប់ចិត្តសិនបបាក់ចិត្តបានទេចាំគ្នាតិចសិនណាបងប្រុសយ៉ាម៉េចមានកាអីមែននេះមានរឿងដល់ប៉ុណ្្នឹងហើយបងនៅសើតែមានកាអីទៀតហ៎បងប៉ានេះបងអត់ខ្លាចសឹងសង្ស័យទេតែតយកទឹកភ្នែកតែយើងកុំធ្វើបងនិយាយនេះបងនេះថាម៉េចបើអូនខ្លាចគេដឹងឬខ្លាចគេសង្ស័យនោះជឿនៅពីអ្នកជួយធ្វើទៅវាចោះបែបបងនិយាយបែបនេះបងនេះថាម៉េចមែនអត់នេះបងខឹងអូនខ្លាំងហ៎លីមបងមិនខឹងអូននោះទេតែបើអូនបបាក់ទ្រាំចាំពីទៅពីអ្នកក៏បាច់បន្តទៀតដែរបើចាប់ពីត្រឹមនឹងទៅគឺវាចាប់ហើយអត់ទេអូនមិនអាយបាយពីបងបាននេះអូនស្វាយបងខ្ញុំមកកុំធ្វើអញ្ចឹងឯណាមកកុំលេងសើជាមួយអូនអីបានហើយលីមបងពិតជាមិនចង់អន្តរណាគេម្នាក់មកជិះចាប់ដោយសារតែអារម្មណ៍របស់បងមួយពេលនោះទេអត់ទេបងពិតជាសំខាន់បងពិតជាមានតម្លៃសម្រាប់អូនខ្លាំងអូនមិនអាយបាយពីបងបាននេះបងកុំធ្វើអញ្ចឹងឯណាណាបងណាចៃកុំចូលទៅអីណាអូយឡានចៃហើយនេះវាស្អីឯណាហ៎មិនបានចេះតែខួតចៃរហូតអញ្ចឹងហើយឯងដឹងអីតើឯងថានាងណាលីនោះវាធ្វើស្អីដាក់សាន់ខ្លះចៃកុំលុកដៃរឿងនឹងបានអូនមិនបានទេចៃត្រូវតែលុកដៃបើចៃមិនចូលទៅប្រាប់សាន់នៅថ្ងៃនេះទេថ្ងៃស្អែកនាងណាខ្លេននោះប្រកាសជាពាក់ស្នែងឲ្យសាន់ជាមិនខាននេះចៃអញឃើញហ៎ឃើញនាងណាលេងវាធ្វើដាក់សាន់អត់ឃើញតង្វើបើវាហ៎នេះនៅមុខផ្ទះសាន់ហ៎វានៅហ៊ានចាក់ដៃចាក់ជើងគ្នាទៀតហ៎ចៃកុំចូលទៅអីណាឲ្យចាសាន់ក៏ឃើញតែខ្លួនឯងទៅលេងចៃចៃត្រូវតែចូលទៅប្រលះឆ្អឹងនាងស័យចង្រៃហ្នឹងចាំមើលណានាងឡាក្លីនកាន់ក្បុកឲ្យចៃបាយហ៊ានចូលចៃអើយThank you.
អ្នកនាងសាន់ខ្ញុំថាអ្នកនាងគួរតែទៅនិយាយជាមួយនឹងអ្នកប្រុសល្អទេរឿងប្តីប្រពន្ធគឺជារឿងគ្រួសារទោះបីជាមិនជាប់សាច់ឈាមគ្នាក៏ដោយក៏អ្នកនាងមិនគួរឲ្យអ្នកទី3មកចំនួនបែបនេះទេមិនល្អទេអ្នកនាងតែឥឡូវនេះបងវិរុទ្ធគាត់កំពុងតែខឹងខ្ញុំខ្លាំងបើខ្ញុំទៅនិយាយបន្ថែមខ្ញុំខ្លាចតែវាលំបាកលើនឹងទោះបីជាយ៉ាងណាក៏ដោយអ្នកនាងគឺជាប្រពន្ធអញ្ចឹងអ្នកនាងណាលីនត្រឹមតែជីវិតទេមិនអាចទៅរួចទេអ្នកនាងអ្នកនាងគួរតែជឿសម្ដីខ្ញុំម្ដងទៅណាប្តីប្រពន្ធគឺយល់ចិត្តគ្នាបំផុតព្រោះយើងនៅក្បែរគ្នាអញ្ចឹងអ្នកនាងមិនគួរណាឲ្យជនទី3ចូលមកចំនួនអ្នកនាងបានទេអញ្ចឹងហើយទួលនីតិជាប្រពន្ធគឺដោះស្រាយបញ្ហាផ្សេងផ្សេងអញ្ចឹងអ្នកនាងយកអ្នកទី3មកចំនួនអញ្ចឹងគឺអត់ល្អទេណាអ្នកនាងចាននីគីរឿងប្តីប្រពន្ធគេកុំចេះតិចថាឯងគ្មានសិលធម៌ទៅមកណាលេងយើងមកឯងទេមកចាយបានហើយលេងចាំតែមានរឿងអីណាចាំកំដៅដល់គ្នានៅសុកសុកចាយនេះក៏មកទេយើងនេះមនុស្សធ្លាប់តែដូចឯងណាយើងមិនមែនកាន់តែចាំໄວយើងចាំសម្រាប់ឯងចាំទៀតផងចាមនុស្សដែលប្រទេសគេគ្មានហេតុផលនេះតែកំណត់វានឹងថៃជាងយើងប៉ុណ្ណាទៅហើយចាស់ច្រាក់ខំតែដូចឯងទៀតចង់ឲ្យយើងលុតចង្កងស្ពែកបាត់ចឹងឯងណែចាយបានហើយចាយលែងចាយចាយចង់ចាត់ការវាម្ដងលែងចាយចាយស្រាប់ខ្ញុំខ្ញុំសូមបងចាយចាយចាយឈប់បានទេឈប់ចង់ដឹងរឿងខ្ញុំទៀតណានេះសំដីមនុស្សដែលចាយខំស្រឡាញ់មនុស្សដែលកំសត់កំរោជាមួយចៃហេតុនិយាយពាក្យនេះដាក់ចៃហ៎ចៃចៃប្រាប់ខ្ញុំមិនអញ្ចឹងឯងកុំឲ្យយាយនៅពេលខឹងតែចៃមិនបានខឹងទេគ្រាន់តែចៃនេះភ្លឺភ្នែកតែមនុស្សដែលចៃខំស្រឡាញ់នេះចៃនិយាយពាក្យនេះដាក់ចៃឯងចាំទុកណាបើសិនជាថ្ងៃណាមួយឯងស្ដាយក្រោយឯងត្រូវតែគិតថាដៃកោដៃដាំនៅក្នុងដើមឈើក៏វានៅតែមានរបួសស្នាមដែរបានអីសិតចៃមិនចង់នៅទីនេះទៀតទេព្រោះថាម្ចាស់ផ្ទះនេះគេមិនបានស្វាគមន៍យើងទេគេស្វាគមន៍តែមនុស្សថោកទាបហើយបុតបុតដូចជាពួកគេតែប៉ុណ្ណោះតែដល់ចុះដល់ឡើងអញ្ចឹងសារបែបនេះដោយសារការបារម្ភឬក៏បន់ស្រន់ឲ្យអ្នកនៅក្នុងបន្ទប់ហ្នឹងមានបញ្ហាទីដល់ឯងថាទៅមើលយើងបារម្ភអត់នេះកុំប្រាប់ឯងមានកូនណាវាមានកូនឯងថាម៉េចឯងមានកូននេះលីនអត់រំភើបជំនួសមិត្តភក្តិទេហ៎រំភើបនេះមិត្តខ្ញុំមានកូនទាំងមូលហ្នឹងមិនថាខ្ញុំមិនរំភើបតែនេះខ្ញុំបែបនេះណា